អូប៉លីសប៉លីសអត់ទេនេះថាមិនអីទេប៉លីសគេចាប់ប៉លីសតាមិនទាន់ឃើញគេហៀបផងថាមិនអីទេទៅទៅទៅសិប៉លីសឈប់ទេរ៉ោទេរ៉ោក៏ដល់គេឈប់ហិចអើគេឈប់ធម្មតាទៅរបស់គេទៅពីម្លេះសោះប៉លីសឈប់ហិចឈប់គឺមានការងារអីគេបងគេឈប់ស៊ីអីទេបងម៉ាថាមិនអីទេគេមិនចាប់ទេអត់ទេឯងទៅអស់15,000លើហើយឆ្ងល់ឯងដល់ចង្ហាន់លោកសំខាន់ជាងប៉លីសហ៎ចាំតើប៉ូលីសចាប់អស់លុយថាມັນចាប់ទេគេមិនទាន់ដាក់ចាប់បើគេដាក់ចាប់គេដាក់ប្រាសដាក់អីហីមិនទាន់ហៀបប្រាសណាឥឡូវទៅសួរគេមកមកមកមែនទៅសួរគេមកសួរអស់ចិត្តហ្មងថាគេចាប់អត់ទៅទៅខ្ញុំសួរនេះវៃខ្លាចខុសដំណឹងពូគេចាប់នៅអូចាប់ហើយបងអូចាប់ទៅវិញអត់ទេអត់ទេកងចាប់ដើមចាប់ពេជ្រនេះបាយមកដល់ល្មមហើយចាប់បាយមកហើយចាំចាប់អីមកឈរលេរ៉ូរ៉េណាមកដកសោខ្លួនមែនអត់ហេចង់និយាយថាចាប់អីមកឈររ៉េរ៉ូរ៉េណាអាឈររ៉េរ៉ូណាបងខ្ញុំពងដាក់រៀបក្នុងនោះពងរៀបវាចាប់អត់មានលក្ខណៈគ្រប់គ្រាន់មែនណាក៏ឈរបងមិនដឹងចាប់នេះចាប់ម៉ោង7ហើយរៀបហើយល្មមដល់ល្មមចាំឲ្យសោវិញខ្ញុំទៅវិញមិនខ្ញុំមកសួររ៉េបាយជីអត់ពាក់មួកចាប់ចុះប្រាប់ហើយថាតាមកវិញប៉លីសចាប់ហើយប៉លីសអត់ជឿឯងមែនចាណាដឹងមកគេពួនអញ្ចឹងបើអូនអាចចាប់មកស៊ូបោះអាចបាច់ពួនអូនពួនហ្នឹងបងខ្ញុំទៅឈរដល់កណ្ដាលខ្នងហិចទៅឈរតែម្នាក់ឯងណាពួនមកនេះនេះហ្នឹងឈរម្នាក់ឯងតែថាខ្ញុំឈរខ្ញុំមកជាឲ្យកូនចៅវារៀបចំកន្លែងចាប់ហ្នឹងចាំថ្ងៃឯងមិនក៏មិនរៀបម៉ូតូមកដល់មិនចាប់ហើយរៀបអូនឯងមកចាប់ស្មោះហ្នឹងអាម៉ោង7ដល់ម៉ោងខ្ញុំចាប់ល្មមហើយទៅវត្តទៅអីចាប់ដែរអើអត់ទេទៅវត្តក្រោយតាណាក្រោយយើងត្រូវការពីសុខភាពរបស់យើងបងអត់ទេតែក្បោយបើទៅមកបលិចាប់យកអត់ជឿខ្ញុំទេមិនឲ្យមកណាខ្ញុំឲ្យមកសួរតើអើមកសួរអាខ្លាពូនអីបណ្ដាខ្លាយងើបខ្លាមកមិនបានទៅដល់វត្តណាខ្ញុំឲ្យមកណាមកសួរអីមកដល់ខ្លួនណាមកសួរបលិបាទឲ្យបងដើរមកសួរតើមិនឲ្យជិះម៉ូតូមកណាហេហេមិនដើរចិត្តដែរដើរនោះមិញនឹងខ្ញុំឲ្យមកសួរទេឥឡូវសួរថាចាប់ហើយហ៎បើចាប់ហើយខ្ញុំសុំសោទៅវិញអត់ទេតាមកបាទដឹងថាចាប់ខ្ញុំអត់មកទេឥឡូវជឿថាអូនតែវិការយកច្រឡំទៅផ្ទះទៅអត់ទេរបស់អត់មានយកច្រឡំទេគឺខុសដឹងខុសណាបាទដឹងថាចាប់ទេខ្ញុំមិនទាន់មកខ្ញុំឃើញអត់ទាន់ដាក់ប្រាក់ហើយអូអញនឹងខុសហើយប៉ុន្តែអញនឹងស្មើគេមិនទាន់ចាប់ប៉ុន្តែពូនបងឲ្យមកបងមកសួរខ្ញុំមកសួរទៅអីជួយប៉ូលីសនោះបាទឥឡូវបងមកចាប់ហើយឥឡូវបងលុយមកទៅ2000ឲ្យគេទៅហេអត់មាន2000ទេបងប្រហែលចុះមួយ15,000 3នាក់វាបាយគិតមើលទៅតើឡើងបាយអីចាទៅឡើងវាយអ៊ូមកវាយអ៊ូ13000ទៅអត់ទេបងច្បាស់គឺវាបាយអត់បាយនេះមើលទៅទោះគេចាក់ខ្សែតាមទទួលតាមរត់យោមកគឺអត់ពាក់មួកម្នាក់15000ហឺទី3នេះក៏ខុសដែរមិនត្រូវគេចាំមកវិញទៅថៃអត់ទេបងគឺផាក់45000បាយឲ្យ20000មិនប៉ែមែនតើក្រុមកុំជួយមើលទៅយកសោះអូមរៀនតែចង្ហាន់លោកមកអត់មិនអត់មកឲ្យឯងសួរប៉ូលីសលេងយករើទូរ៉េទៅចាំបានថាកុំឲ្យមកសួរប៉ូលីសសុខសោះសួរប៉ូលីសសួរប៉ូលីសថ្ងៃក្រោយថ្ងៃក្រោយបើដឹងថាចាប់ហើយនេះដាក់នេះមកមិញអត់ទាន់ឃើញអាហ្នឹងណាអញប្រាប់ទៅហើយបើចាំឃើញចុះដល់ក៏ឃើញប៉ូលីសនឹងគូទឹកទៅផ្ទះអញមិនជិះកាត់មុខតែប៉ូលីសដែរក៏ខ្ញុំមកសំអាងលើព្រោះដងខ្ញុំជិះផ្លែណាឲ្យតែឃើញអាហ្នឹងខ្ញុំមកឈីឯងឡើងវាអត់ឃើញអាហ្នឹងឯងមិញអត់ទៅសួរប៉ូលីសយកអាហ្នឹងចាំឲ្យទៅយកអាហ្នឹងមកពួនដាក់ក្នុងឡានតោះឃើញគេមកចាប់បានយកមករៀបប៉ូលីសចឹងណាគាត់សួរទៅថាដែរហេតុបាំងដល់7ប៉ុណ្ណាណៃអាណាមើលឃើញគេខលចាប់កំពួនអូនអត់ទេខ្ញុំខកដល់កណ្ដាលខ្នល់ទៅបងតែចង់ធ្វើដូចប៉ូលីសអ៊ីរ៉ង់មែនអូទៀតអ៊ីរ៉ង់អាព្រិចមែនតែចង់ពួនមែនអរេហើយខុសមកកណ្ដាលទេឡាมันខុសមែនបានគេដាក់ថានាងពួនហើយពួនហើយនាងពួនតែចាប់ទៅហើយយកទៅនាងពួនដើម7តែមើលអញទៅវត្តហេអញនាងពួនដើម7តែមើលអញទៅដល់វត្តតែទៅវាឯងនាងពួនដើម7ឯងស្គាល់ហើយឯងកូនទៅរឹបម
បាទគាត់អីទៀតមកបារះទៀតហ៎បងមានពួនដាក់ពលអាចជីផ្លូវនេះទៅនោះបងបងវាទៀតមកបងថ្ងៃក្រោយមកផ្លូវនឹងទៀតហ៎បងអីអត់អត់ចេះមកសួរប៉ូលីស